ជំរាបសួរក៏ដូចសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចេញវីដេអូមកគឺចង់បង្ហាញបងប្អូនអំពីសាច់ scrub ធម្មជាតិរបស់នាងខ្ញុំណាសម្រាប់បងប្អូនដែលគាត់អឺចង់បានប្រភេទ scrub ធម្មជាតិ100%គឺគាត់អាចជ្រើសរើសជាមួយសាច់ scrub ជាមួយ brand scrub ចាឈីង scrub ធម្មជាតិរបស់នាងខ្ញុំបានសម្រាប់អឺនេះខ្ញុំសូមបង្ហាញបងប្អូនអំពីសាច់បល័យនេះបងមើលសាច់ scrub ខាងខ្ញុំណាឡើងល្មូតឡើងម៉ត់ហើយគុណភាពគឺល្អខ្លាំងមែនទែនបាន scrub ហើយគឺចង់ scrub ទៀតតែម្ដងញៀនណាបងប្អូនហើយអ្វីដែលសំខាន់គឺ scrub យើងគឺមាន3មុខអានេះជាសាច់បល័យណាបងប្អូនអាចមើលចិត្តបានណាឡើងម៉ត់តែម្ដងសាច់ scrub ឡើងម៉ត់ណាបងប្អូនហើយឡើងល្មូតតែម្ដងសម្រាប់សាច់ scrub ទី2គឺជាសាច់ scrub ទឹកដោះកាហ្វេនេះបងប្អូនអាចមើលបានណាខ្ញុំបង្ហាញអំពីសាច់ scrub ហើយ scrub យើងគឺមានអត្ថប្រយោជន៍ជាច្រើនជួយកម្ចាត់រាល់បញ្ហាសង្វារស្នាមអុចខ្មៅស្នាមក្រិនសម្រាប់អ្នកទម្ងន់កូនខ្ចីគឺគាត់អាចប្រើបានវាជាប្រភេទ scrub ធម្មជាតិ100%បងប្អូនប្រើទៅអត់ប៉ះពាល់ដល់សុខភាពទេហើយ scrub ទី3គឺជា scrub កាហ្វេនេះបងប្អូនអាចមើលសាច់ scrub កាហ្វេបានណានិយាយរួមទៅសាច់ scrub ខាងខ្ញុំនឹងល្មូតតែម្ដងហើយប្រើទៅធានាគុណភាពគឺល្អលេខ1តែម្ដងក្លិននឹងឈ្ងុយឡើងក្រអូបតែម្ដងណាបងប្អូនហើយសម្រាប់តម្លៃវិញគឺមួយឈុតមាន3មុខចំណោះមួយកំប៉ុង3ខាំកន្លះគឺ3កំប៉ុងហ្នឹងគឺខ្ញុំលក់ជូនបងប្អូនតម្លៃត្រឹមតែ55,000ទេបងប្អូនអាចយកទៅប្រើបាន3កំប៉ុងហ្នឹងបើគិតទៅគឺ1គីឡូកន្លះខាំហើយបងប្អូនអញ្ចឹងហើយបងប្អូនយកទៅប្រើទៅបងប្អូនគឺល្អខ្លាំងមែនទែនបើអត់ល្អខ្ញុំខ្ញុំធានាដូរលុយជូនបងប្អូនវិញភ្លាមភ្លាមតែម្ដងដោយសារគុណភាពរបស់ scrub ខ្ញុំល្អគឺចឹងហើយបើសិនជាបងប្អូនដែលគាត់យកទៅប្រើក៏គិតថាអត់ល្អ OK បងប្អូនកាន់ scrub យកមកវិញមកគឺខ្ញុំដូរលុយជូនបងប្អូនភ្លាមភ្លាមតែម្ដងណាសូមអរគុណបងប្អូនដែលជួយគ្រប់គ្រង scrub។